អគ្គលេខាធិការអង្គការសិទ្ធិសញ្ញាអាត្លង់ទិកខាងជើងហៅកាត់ NATO បានអំពាវនាវឲ្យប្រទេសចិនបង្កើនតម្លាភាពតាក់ទងនឹងសមត្ថភាពអាវុធនុយក្លេអ៊ែររបស់ខ្លួននិងចូលរួមក្នុងការបង្កើតក្របខ័ណ្ឌអន្តរជាតិស្តីពីការគ្រប់គ្រងអាវុធតាមរយៈវីដេអូលីងក្នុងសន្និសីទអង្គការ NATO នៅទីក្រុង Washington កាលពីថ្ងៃអង្គារទី18ខែមេសាលោក Jens Stoltenberg បានលើកឡើងពីបញ្ហាប្រឈមផ្នែកសន្តិសុខដែលប្រទេសជាសមាជិក NATO កំពុងប្រឈមមុខលោកនិយាយថាចិនកំពុងរីកចម្រើនយ៉ាងឆាប់រហ័សក្នុងដំណើរការនៅឃ្លាំងអាវុធនុយក្លេអ៊ែរដោយគ្មានដំណាភិបអំពីសមត្ថភាពរបស់ខ្លួនដោយគេប៉ាន់ស្មានថាប្រទេសនេះនឹងមានក្បាលគ្រាប់ចំនួន 1,500 គ្រាប់នៅត្រឹមឆ្នាំ2035លោកបន្តថាក្នុងនាមជាមហាអំណាចពិភពលោកមួយប្រទេសចិនត្រូវមានទំនួលខុសត្រូវជាសកលហើយថាទីក្រុងប៉េកាំងក៏នឹងទទួលបានអត្ថប្រយោជន៍ពីការបង្កើតដំណាភិបនិងសន្តិសុខនៃកិច្ចព្រមព្រៀងគ្រប់គ្រងអាវុធផងដែរស្របពេលជាមួយគ្នានេះនៅក្នុងសន្និសីទដដែលនេះអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Wendy Zerman ក៏បានរិះគន់រុស្ស៊ីផងដែរចំពោះសេចក្តីប្រកាសការពីខែមីនាដែលថាខ្លួនកំពុងរៀបចំដាក់ពង្រាយអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រនៅក្នុងប្រទេសបេឡារុសលោកស្រីបានហៅរឿងនោះថាជាការបង្កើនអធិភាពដល់គ្រោះថ្នាក់ហើយក៏បញ្ជាក់ថាសហរដ្ឋអាមេរិកនឹងនៅតែឃ្លាំមើលស្ថានភាពយ៉ាងដដល់